កម្លាំងកាយទាំងកម្លាំងវិជ្ជាចិត្តសូមឲ្យញាតិញោមទាំងឡាយនោះបានប្រកបដោយមគ្គផលគឺសេចក្តីសុខក្នុងមនុស្សក្តីសេចក្តីសុខក្នុងទេវលោកក្តីនិងសេចក្តីសុខក្នុងព្រះនិព្វានក្តីដោយអំណាចនៃការបូជានៅរុក្ខបុព្វគឺផ្កាធម្មជាតិទាំងឡាយចំពោះគុណដែលយើងអាចចាត់ថាជាអមិសបូជាការបូជាដោយវត្ថុសម្ភារៈនេះជាការប្រសើរមួយផ្នែកប៉ុន្តែព្រះអង្គលោកសរសើរបតិបូជាជាការបូជាពិសេសបំផុតក្នុងពុទ្ធសាសនានេះណាគឺក្នុងពុទ្ធសាសនាគឺការប្រព្រឹត្តបប្រតិបត្តិដ៏ប្រសើរគឺចឹងការបូជាទាំងពីរនេះព្រះអង្គលោកថាជាមង្គលដ៏ឧត្តមយើងចង់បានមង្គលយើងចង់បានសេចក្តីសុខយើងចង់បានរួចផុតចាកទុក្ខយើងប្រឹងបូជាទាំងអមិសបូជាក្តីទាំងបតិបូជាក្តីគឺថាយើងបូជាដោយសេចក្តីជឿទៅលើគុណរបស់ព្រះអង្គចឹងសូមអនុមោទនាបុណ្យសូមអនុមោទនាបុណ្យវិសាខបូជាសូមអនុមោទនាមគ្គផលព្រះនិព្វានកាលអំពីបុណ្យវិសាខបូជាសូមឲ្យញាតិញោមម្ចាស់សទ្ធាទាំងឡាយបានសម្រេចគ្រប់គ្នាហើយមួយទៀតសូមអរគុណញោមបងផល្លានិងក្រុមគ្រួសារញាតិញោមទាំងអស់ដែលได้រួមធ្វើនៅសក្ការៈបូជាផ្កាថ្វាយចំពោះព្រះបរមគ្រូថ្ងៃវិសាខបូជាជាថ្ងៃដ៏ពិសេសរបស់យើងទាំងអស់គ្នាកាន់ពុទ្ធសាសនាតែណាចឹងយើងសូមអរគុណនិងសូមជូនបុណ្យជូនកុសលដល់លោកម្ចាស់សទ្ធាទាំងអស់មានបងផល្លានិងគ្រួសារញាតិញោមពុទ្ធបរិស័ទរួមទាំងអស់ខំសរស័ក្តិស្រាមរហូតដល់ម៉ោង 9:10 យើងរៀបចំថ្វាយសក្ការៈបូជាក្នុងថ្ងៃដ៏ពិសេសក្នុងឋានៈយើងទាំងអស់គ្នាជាសាវករបស់ព្រះពុទ្ធតែណាយើងទាំងអស់គ្នាជាសិស្សរបស់ព្រះពុទ្ធយើងទាំងអស់គ្នាជាទាស័ករបស់ព្រះពុទ្ធតែណាទាស័កគឺថាអ្នកដល់នៅព្រះពុទ្ធអ្នកបម្រើព្រះពុទ្ធអ្នកទាស័កទាស័យជាអ្នកបម្រើយើងបម្រើអ្នកល្អយើងបានល្អហើយយើងសេពគប់អ្នកល្អយើងក៏ប្រសើរបើយើងបម្រើអ្នកអាក្រក់យើងបានអាក្រក់យើងសេពគប់ជនពាលយើងបានពាលយើងសេពគប់ជនឆោបបោកយើងបានគេឆោបបោកយើងដែរអញ្ចឹងយើងជាបុគ្គលប្រសើរយើងសេពគប់នៅជនដ៏ប្រសើរយើងបានប្រសើរនៅក្នុងជីវិតរបស់យើងទាំងបច្ចុប្បន្ននិងបរិលោកចឹងសូមអនុមោទនា